មើលពីរស័យរួច3នាក់ហើយឆ្លៀតពេលបន្តិចមកតប comment បងបងអូនអូនគាត់សួរខ្ញុំជាច្រើនខ្ញុំតបគាត់យឺតតបគាត់អត់ទឿនសូមអធិស្ឋានមានអូនគាត់ចូល comment ចូល comment ដែលគាត់ថាមើលមិនត្រូវសំបីតែ1%ណោះចាមានអូនដែលគាត់នៅគេហៅថាអ្នកភូមិខ្ញុំតែម្ដងគាត់នៅភូមិខ្ញុំគាត់ធ្វើការនៅភ្នំពេញគាត់ធ្លាប់មើលតាមទូរស័ព្ទដែរចាដូចថានៅភូមិជាមួយគ្នាមែនតែគាត់ចាមើលតាមទូរស័ព្ទទេបើសើសួរថាខុសត្រូវនោះគឺខ្ញុំអត់ដេញទេគឺនៅលើបងប្អូនដែលគាត់នៅពេលកូនខ្ញុំចូលក្នុងរូបខ្ញុំរួចគាត់មើលគាត់មើលតាមទូរស័ព្ទណានៅពេលឲ្យកូនខ្ញុំចូលនៅពេលឲ្យគាត់ចេញខ្ញុំអត់ដេញទេខ្ញុំត្រូវសួរបងប្អូនបើបងប្អូនគាត់ថាខុសក៏ខ្ញុំអត់ទាំងអស់ណាអត់មានថាខឹងទេចាបើបងប្អូនគាត់ថាត្រូវក៏ខ្ញុំទទួលយកថាខុសក៏ខ្ញុំទទួលយកអានេះណាអូនចាអូនគាត់ចូល comment អានេះអ្នកភូមិខ្ញុំតែម្ដងគាត់ចូល comment ចេអើយចេអេងមើលមិនត្រូវម្នាក់ម្នាក់ដែលអយអយចេអេងមើលអយនឹងគិតមើលខ្លួនឯងមើលខ្លួនឯងមិនត្រូវផងចោះទំរឹមទំរឹមចេអេងមើលមិនត្រូវផ្ដាំទៅអ្នក comment នឹងមួយផងចេធ្វើមកអោយគេមើលហើយមក comment ថាខ្លួនគេមើលមិនត្រូវមើលមិនត្រូវសំបីតែ1%គឺមិនន័យថាខុសទាំងអស់ណោះចាគឺមិនត្រូវ1%ហើយគឺខុសហើយចាអត់អីទេអូនចាបើការមើលនេះខ្ញុំចង់បញ្ជាក់ថាចាទៅបីតែគាត់គេហៅថាមើលថាត្រូវខ្លះខុសខ្លះក៏ខ្ញុំទទួលយកទាំងអស់ណាព្រោះអីខ្ញុំចង់បញ្ជាក់ថាខ្លួនខ្ញុំគឺអត់ដេញទេនៅពេលដែលគាត់ចូលណោះខ្ញុំចង់បញ្ជាក់ចេះណោះអត់អីទេអូនចាដែរទេហើយចាទៅបីតែគាត់ថាខុសទាំងអស់ក៏ខ្ញុំទទួលយកដែរចាព្រោះអីក៏ខ្ញុំអត់ដេញដែរនៅពេលដែលគាត់ចូលខ្ញុំចង់បញ្ជាក់ចេះណោះចាដូច្នេះមានអូនគាត់ចូល comment ជាបន្តទៀតអូនគាត់គាត់អត់បានចូលក្នុងវីដេអូទេគាត់ចូលក្នុងការ chat គាត់ចូល comment គាត់ថាអ្នកគ្រូខ្ញុំចង់អោយអ្នកគ្រូមើលពីរឿងគូព្រេងខ្ញុំនៅថៃណោះមានអូនគាត់នៅថៃគាត់ចូល comment គាត់ថាអ្នកគ្រូខ្ញុំចង់អោយអ្នកគ្រូមើលពីរឿងគូព្រេងខ្ញុំបន្តិចចាមិនថាអូនចង់មើលពីរឿងគូព្រេងឬក៏ក្រុមគ្រួសារឬក៏ដៃផ្ទះឬការរស់នៅរបស់អូនឬក៏អូនចង់មើលពីរឿងការរកស៊ីទេអូនអាចមើលបានណោះហើយការមើលនេះដូចបងបញ្ជាឲ្យបន្ថែមទៀតមិនច្បាស់មិនត្រង់មិនត្រូវ100%ទេខុសខ្លះត្រូវខ្លះសូមអធិស្ឋានមានអូនគាត់ចូល comment ថាស៊ូស៊ូចែចែនិយាយបានល្អណាស់ចាអរគុណអូនសម្រាប់ការចាសរសើរនិងចូល comment ពាក្យល្អៗអរគុណបងប្អូនសម្រាប់ការអោយជាបេះដូងអរគុណបងប្អូនសម្រាប់ការអោយជាមេដៃអរគុណបងប្អូនសម្រាប់ការអោយជាបេះដូងនិងជាការសៀនិងជាការគេហៅថាចូល comment ពាក្យល្អៗចាខ្ញុំអរគុណធំធំមានអូនម្នាក់ទៀតក៏ចូល comment បងពូកែណាស់និយាយបានល្អចាអរគុណអូនសម្រាប់ការសរសើរអរគុណបងប្អូនទាំងអស់ទាំងនោះទីចិត្តទីឆ្ងាយនិយាយទៅបងប្អូនខ្មែរទាំងអស់ណោះចាដែលគាត់ចូល comment ពាក្យល្អៗនិងអោយជាមេដៃនិងអោយជាបេះដូងចានឹងជាការសៀចាសម្រាប់វីដេអូខ្ញុំគ្រប់វីដេអូឬក៏គាត់អោយគេហៅថាមួយមេដៃឬក៏ចាគ្រប់វីដេអូក្តីចាខ្ញុំអរគុណទាំងអស់តែម្ដងណាខ្ញុំចង់បញ្ជាក់បងប្អូនណាបងប្អូនគាត់សួរថាអ្នកគ្រូការមើលនេះសួរបានប៉ុន្មានសំណួរចាខ្ញុំចង់បញ្ជាក់ថានៅលើអូនសួរចានៅលើអូនសួរឬក៏អូនចង់មើលគេហៅថាសួរពីរឿងដីផ្ទះណោះចាសួរពីរឿងដីផ្ទះឬក៏ក្រុមគ្រួសារនោះមិនសូវចោះសម្រងគ្នាឬក៏បងប្អូនចង់មើលពីរឿងការរកស៊ីឬក៏បងប្អូនចង់មើលពីគេចម្ពាក់ប្រាក់ឬក៏បងប្អូនចង់មើលពីដីផ្ទះឬក៏បងប្អូនចង់មើលពីគេហៅថាដំណើរជីវិតទៅថ្ងៃអនាគតឬក៏បងប្អូនចង់មើលពីអ្វីនៅលើបងប្អូនសួរដូច្នេះគាត់សួរខ្ញុំថាការមើលនេះសួរបានប៉ុន្មានសំណួរការមើលនេះខ្ញុំចង់បញ្ជាក់អូនថាអត់កំណត់ថាប៉ុន្មានសំណួរទេនៅលើបងប្អូនគាត់សួរគាត់ឈប់សួរគឺប៉ុណ្ណឹងឯងការមើលនេះបងប្អូនតែងតែសួរខ្ញុំថាច្បាស់អត់ត្រង់អត់ត្រូវអត់ការមើលនេះខ្ញុំចង់បញ្ជាក់ថាមិនច្បាស់មិនត្រង់មិនត្រូវ100%ទេបងប្អូនខុសខ្លះត្រូវខ្លះសូមអធិស្ឋានចាបើសិនតែបងប្អូនចាគាត់ចង់មើលគាត់ចូលកន្លែង chat ណោះបងប្អូនគាត់តែងតែសួរខ្ញុំថាការមើលនេះព្រោះអីបងប្អូនជួនកាលទៅគាត់អត់ដែលឃើញវីដេអូខ្ញុំសោះទើបតែឃើញទៅគាត់មានចម្ងល់ចាបើអូនមានចម្ងល់ខ្ញុំចេះតែបកស្រាយឲ្យបងប្អូនគាត់យល់ណោះបងប្អូនមួយចំនួនគាត់តែងតែសួរខ្ញុំថាការមើលនេះមើលរួចរំជូនប្រាក់ឬមើលក៏ជូនប្រាក់រួចរំមើលការមើលនេះខ្ញុំចាំចេះថាតើគាត់ជូនប្រាក់មុនបានមើលក្រោយហើយការមើលនេះបងប្អូនគាត់សួរថាចាមើល free ឬមួយក៏យ៉ាងណាការមើលនេះអត់មែនមើល free ទេនៅលើចិត្តបងប្អូនជូនអត់បានកំណត់ទេវីដេអូនាងខ្ញុំមានតែប៉ុណ្ណេះឯងជូនពរបងប្អូនទាំងនៅទីជិតទាំងនៅទីឆ្ងាយនិងនៅគ្រប់ទីកន្លែងនិងនៅគ្រប់បណ្ដាប្រទេសនិងទូទាំងប្រទេសខ្មែរជូនពរគាត់ធ្វើដំណើរសុវត្ថិភាពនិងការរកស៊ីមិនបានត្រជាក់ត្រជុំគ្រប់គ្រប់គ្នា។